ថ្នាំព្យាបាលរោគក្អកធ្លាក់ឈាមវិធីសាស្ត្រទី1របៀបទី1ដើម្បីព្យាបាលរោគក្អកធ្លាក់ឈាមនេះតាមក្បួនតម្រាឱសថបុរាណខ្មែរយើងគឺយើងប្រើក្លឹមដើមអំពិលជូរយកមកដាំទឹក3យកទឹក1ហើយហូបជាប្រចាំមួយសប្តាហ៍ទៅ2សប្តាហ៍កន្លះខែក្រោយមកបានជាសះស្បើយ